ចូលសរសើរចូលជ្រាបថ្វាយមាតាព្រះចូលអបអរចូលសរសើរចូលជ្រាបថ្វាយម៉ារីយ៉ាសូមក្រាបសង់ព្រះព្រះនាមជាមាតាថ្លៃនៃព្រះតារាសាមន្តលោកកាជាទ្វារនៃស្ថានបរិសុទ្ធចូលអបអរចូលសរសើរចូលជ្រាបថ្វាយមាតាព្រះចូលអបអរចូលសរសើរចូលជ្រាបថ្វាយម៉ារីយ៉ាសូមព្រះចំណងអ្នកបំភ្លឺដល់นมประเนียมพระบิดาพระปัตตานพระวิญญาณบริสุทธิ์ส่วนพระเตพระเนสุดาของพระมิตรยิสุคริสต์นั้นสิ่งใดสรรยุของพระบิดาการรู้คิดลุ่มเต็มไว้จากพระวิญญาณบริสุทธิ์คุ้มช่วยบางคนที่ดีสรรส่งมาสวาคุ้มช่วยร่วมการติดตามความตามอำนาจอย่างบางคนถึงเราคิดถึงเราง่ายส่งมาสวาคุ้มช่วยร่วมเรื่องประการถึงพระดำเนินวันนี้มาดีกับตุลบาตุลเนตุลบาบอกพระเนมารีก็คือตุลบาบอกเชียร์ก็บอกพระองค์หนึ่งยืนส่งไหว้บางคนยืนตุลบาเป็นสันติตุลโควิดไอเดียนบรรดาพระองค์อาดาบาสาเป็นสันติจุดีที่ก็ส่งไหว้หนึ่งผู้ลงบอกไปถึงจะผู้ลงองค์ยืนให้ไปยืนเชื่อรุ่งตุลบาแต่ไปตุลบานี้เมื่อเราสบายในนามบุญที่ช่วยหนึ่งเกรดMùi tiếp là đặt mùi Yêu chiều lừa về
มีแต่เพียงที่ทราบการที่พระองค์การในทันใดยงเชื่อพระเยซูคริสต์ที่พระองค์ตายในวันเดือนใบหน้าให้ที่พระองค์จะเห็นยงพระองค์มีคุณนาที่มนุษย์ไปสร้างการเรียนเราสอนให้พระองค์บางประสบที่ประเด็นพระมัญญาในมาลีพระองค์บางสร้างตัวลงมาในจำนวนทุกคนเวลาพระองค์ให้พิจารณาสาวที่ข้าประสบพระองค์เพื่อให้บรรจบในรูปของบุญพระองค์การเยี่ยมชมกษัตริย์เราตัวเราแทนติดเลยพระองค์มีประชนรุ่นเราเลยปีจำนวนมนุษย์สมัยพระองค์การเยี่ยมการสร้างบรมศพและกองทัพสามประชาชนที่เกิดขึ้นเราไม่ได้เพียงที่สอบประกาศเราเยี่ยมเอาไว้เราไม่ได้ใช้เลยในรูปแบบยงเชื่อเรื่องนี้เราสุดยงเชื่อเรื่องประสาทของพระเดชเราสุดน้องสาวเด็กเราเป็นจนเราสุดมายงเชื่อพระดีพระเราได้ก็มันได้ก็ปฏิบัติเขาพระเราได้ก็ทำไปพระองค์ยังได้ช่วยเราเลยออกตามชีวิตของเอาเป็นการยมได้พบในทางของทรงสมได้ประบาลเลยเอาลงสวาประเดียนเราโซมาประเดียนเราปานเราโซมาเป็นอาร์ในระบบเราปานสำหรับในเดินทางในโดยในทางของสมได้ทรงประเพียรอาหารได้ยึดยมประการในนี้ทรงอัตโตอายุยมโดยยึดยมอัตโตเอาเองแต่บ้านประพฤติความยึดยมทรงกำลังดาวเอายึดยมแก่ดาวดวงดาวแต่สมรุปเอายึดยมเอายึดยมออกปัจจุบันมาเยี่ยดีว่าประหารในเป็นยิ่งจัดทรงประเดียนมาสบายพระองค์คงในชีวิตนี้พระองค์บางปฏิโกนอนเองในสมัยยังไงเอาคงเขาปฏิโกนอนเป็นสุญญบทเรื่องใดเอาสันติบาลีชีวิตเราประชิดจันทรงช่วยเอาของพระองค์เอายึดยมที่แน่ฟ้าและแผ่เรื่องนี้ให้เป็นสัพพงอาเมนออกปัจจุบันมาเยี่ยดีว่าประหารในพระองค์จัดทรงประเดียนมาสบายพระองค์คงในชีวิตนี้พระองค์บางปฏิโกนอนเองในสมัยยังไงเอาคงเขาปฏิโกนอนเป็นสุญญบทเรื่องใดเอาสันติบาลีชีวิตเราประชิดจันทรงช่วยเอาของพระองค์เอายึดยมที่แน่ฟ้าและแผ่เรื่องนี้ให้เป็นสัพพงอาเมนออกปัจจุบันมาเยี่ยดีว่าประหารในพระองค์จัดทรงประเดียนมาสบายพระองค์คงในชีวิตนี้พระองค์บางปฏิโกนอนเองในสมัยยังไงเอาคงเขาปฏิโกนอนเป็นสุญญบทเรื่องใดเอาสันติบาลีชีวิตเราประชิดจันทรงช่วยเอาของพระองค์เอายึดยมที่แน่ฟ้าและแผ่เรื่องนี้ให้เป็นสัพพงอาเมนโอ้เก้าสัพพะพระเป็นพระองค์พระพระเดียนเราสวดได้พระองค์คงในธรรมนาวิโมให้จิตรักเราไปอาเมนព្រឹត្តិការណ៍ដំណើរនាងម៉ារីកើតជាដំណើរព្រឹត្តិការណ៍ទី1ព្រះយេស៊ូវស្ទន់រត់ទៅក្នុងសួនស្វាហ្គេតសេម៉ានីលោកយ៉ាកបកនិងលោកយូហានទៅជាមួយ
ពេលព្រះអង្គចាប់បានស្រុតព្រមទាំងឈឺចុកចាក់យ៉ាសាពុំប្រមាព្រះអង្គមានព្រះបន្ទូលទៅកាន់អ្នកទាំងបីថាខ្ញុំព្រួយខ្ញុំចិត្តស្ទើរតែស្លាប់អ្នករាល់គ្នានៅទីនេះសិនហើយចូលប្រំស្មារតីព្រះអង្គមានព្រះបន្ទូលថាអបបាអោព្រះបិតាអើយព្រះអង្គអាចសម្រេចគ្រប់កិច្ចការទាំងអស់បាទសូមតយកវេនៅក្នុងលំបាកនេះចេញឲ្យឆ្ងាយពីទូបង្គំទៅប៉ុន្តែសូមគុំតាមបំណងចិត្តទូបង្គំឡើយគឺសូមឲ្យបានសម្រេចតាមព្រះハរតីព្រះអង្គវិញអរព្រះបិតាយើងខ្ញុំតែគង់នៅស្មារតីសុខស្រួយសូមស្នៃព្រះបានហើយឲ្យលោកស្គាល់ព្រះនាមព្រះអង្គសូមអរព្រះរាជព្រះអង្គបានសូមអរព្រះハរតីរបស់ព្រះអង្គបានសម្រេចទៅលើផែនដីដោយតែស្ថានប្រមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមគុំបណ្ដោយឲ្យយើងខ្ញុំចាំការរបស់ឡើយតែសូមបណ្ដោយយើងខ្ញុំឲ្យរួចពីវាកំណាចបបិទ្ធព្រះនាមម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាមមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាងមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាងមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាងមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាងមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាងមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាងមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាងមានអំណរសុខបាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជីវិតនៃនាងដែរអោសន្តិម៉ារីជាមាតាព្រះជាម្ចាស់ស
សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន ក៏ព្រះព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គមកនៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន ព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គមកនៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមដល់សរសើរព្រះបិតាព្រះបុត្រាព្រះញាតិលោកសុទ្ធ តែព្រះអង្គគង់នៅតាមពីដើមរៀងមកហើយជាតារាតរៀងទៅអាមែន ព្រឹត្តិការណ៍ទី2ព្រះយេស៊ូវត្រូវគេវាយនឹងរំពាត់ពេលនោះលោកមានការស្ទាបយកឲ្យពីទៀតយកព្រះយេស៊ូវទៅវាយនឹងរំពាត់លោកជាមនុស្សដែលត្រូវគេមើលងាយមានតែការរត់រាប់រកលោកជាមនុស្សស្គាល់តែទុក្ខលំបាកមានសេចក្តីឈឺចាប់ពេញក្នុងខ្លួនយើងបានជាសះស្បើយដោយសារស្នាមរហូតរបស់លោក អោព្រះបិតាយើងខ្ញុំដែលគង់នៅឋាននរកសុគនេះសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅឋាននរកសុគដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការថ្ងៃនេះសូមអត់ធ្វើឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ធ្វើឲ្យអង្គអ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមគុំរំដោយឲ្យយើងខ្ញុំតែការរលូនឡើយតែសូមរំដោយយើងខ្ញុំឲ្យលោកមានអំណាច អរគុណព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរស្ដីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបដល់ពេលឥឡូវនេះហើយដល់ពេលស្លាប់ផងអាមែន អរគុណព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសន្តិម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបដល់ពេលឥឡូវនេះហើយដល់ពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសន្តិម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបដល់ពេលឥឡូវនេះហើយដល់ពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសន្តិម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបដល់ពេលឥឡូវនេះហើយដល់ពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះអង្គម្ចាស់ស
សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសំដីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាននៅពេលឥឡូវនេះហើយពេលស្ដាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីភ័ព្វព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសំដីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាននៅពេលឥឡូវនេះហើយនៅពេលស្ដាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីភ័ព្វព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសំដីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាននៅពេលឥឡូវនេះហើយនៅពេលស្ដាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីភ័ព្វព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសំដីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាននៅពេលឥឡូវនេះហើយនៅពេលស្ដាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីភ័ព្វព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសំដីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាននៅពេលឥឡូវនេះហើយនៅពេលស្ដាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីភ័ព្វព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អរសំដីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាននៅពេលឥឡូវនេះហើយនៅពេលស្ដាប់ផងអាមែន សូមអោសរសើរព្រះបិតាព្រះបុត្រា ដែលព្រះអង្គគង់នៅខាងពីដើមរៀងមកហើយជាដើមតទៅអាមែន ព្រឹត្តិការណ៍ទី3គេបំពាក់ពុទ្ធបណ្ដាឲ្យព្រះយេស៊ូវពួកគេបណ្ដាព្រះយេស៊ូវទៅក្នុងទីធ្លាទូទាហើយហៅទីធ្លាទាំងអស់គេយកអាវពណ៌ក្រហមទៅបំពាក់ឲ្យព្រះអង្គរួចយកបណ្ដាមកក្រោមធ្វើបំពាក់ជាមង្គលលើព្រះសិរសាព្រះអង្គបន្ទាប់មកគេសំពះគោរពព្រះអង្គទាំងពោលថាសូមគោរពថ្វាយបង្គំស្ដេចយូដាគេយកផ្ដៅវាយព្រះសិរសាព្រះអង្គគេថ្នមទៅមាត់បាត់ព្រះអង្គព្រមទាំងរត់ជុំគុំថ្វាយបង្គំព្រះអង្គថែមទៀតផង អរព្រះបិតាយើងខ្ញុំ
ដែលគង់នៅស្ថានបរមសុខគឺសូមសម្ដែងព្រះបារមីអមរឹងលើស្គាល់ព្រះនាមព្រះអង្គសូមអរព្រះរាជព្រះអង្គបានមកសូមអរព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយព្រះស្មារតីរបស់សុខបាន សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាច់ការលំបាកឡើយតែសូមបន្តយើងខ្ញុំឲ្យរួចពីមានណា ក៏ពិតព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសុខហើយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនិងស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសតីម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន ក៏ពិតព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសុខហើយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនិងស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសតីម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន ក៏ពិតព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសុខហើយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងและស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ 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 អោសតីម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន ក៏ពិតព្រះនាងម៉ារីជាទីគួរព្រះハរតីព្រះអង្គម្ចាស់សូមព្រះនាងមានអំណរសុខហើយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នា
យេស៊ូវជាបុត្រនៃនាងបាន អោសតីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមតាមសរសើរព្រះបិតាព្រះបុត្រព្រះវិញ្ញាណបរិសុទ្ធ តែព្រះអង្គគង់នៅតាមពីដើមរៀងមកហើយជាដល់ដល់រៀងទៅអាមែន ព្រះយេស៊ូវត្រូវលីឈើឆ្កាងព្រះយេស៊ូវលីឈើឆ្កាងចេញពីទីក្រុងឈ្មោះទៅកន្លែងមួយឈ្មោះទូលរលៀបក្បាលតែគេហៅពីភាសាហេប្រឺថាអូលកូថាបណ្ដាជនជាច្រើនដើរតាមព្រះយេស៊ូវទៅព្រមទាំងមានស្ត្រីពួកគ្រូយំសោកអាណិតព្រះអង្គផង អោព្រះបិតាយើងខ្ញុំដែលគង់នៅឋានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះនាមព្រះអង្គបានកំដរសូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅឋានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមបានឲ្យយើងខ្ញុំដោយយើងខ្ញុំបានឲ្យអង្គអ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមបណ្ដោះឲ្យយើងខ្ញុំចាញ់ការរំខានតែក្នុងរបស់យើងខ្ញុំឲ្យលើពីនាងអំណាច បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសស្ត្រីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្រស់ពោអាមែន អបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសស្ត្រីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្រស់ពោអាមែន អបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រព្រះនាងដែរ អោសស្ត្រីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គ
เอาเยือนยกเชี่ยเนี่ยมาเราเปรย์เลยนี้เอายังมีสัพพงอาเมน ก็เป็นประเดียมารียินดีก็ประหารในพระองค์เจ้าทรงประเดียมีน้ำนองสบายพระองค์คงในจมูกเดียวพระองค์บางประเดียโปรเดียเลือดสตรีถึงเราเอาตรงก็ประเดียโปรพระเยซูจะพ้นประเดียได้ เอาสังไกมารีชีวิตดาพระชีวิตจักทรงช่วยองค์บอกแด่องค์เอาเยือนยกเชี่ยเนี่ยมาเราเปรย์เลยนี้เอายังมีสัพพงอาเมน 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 ทรงเกาสสารพระบิดาพระองค์กลางพระวิญญาณเกาสด các cháu cũng lời thăm thì đào liền hồ ơi chia lời câu liền lời Amen.
យេស៊ូវសល់ទីគុណព្រះយេស៊ូវបានលើព្រះទ្រង់សៀតខ្លះបានថាព្រះបិតាទូបង្គំសូមប្រគល់វិញ្ញាណរបស់ទូបង្គំទៅក្នុងព្រះបោះព្រះអង្គវិញព្រះអង្គមានព្រះបន្ទូលដូចឆ្នាំរួចហើយក៏ផុតដង្ហើមទៅមានដារបស់ព្រះយេស៊ូវធូរជើងបែបពេជ្រដារបស់ព្រះអង្គ អរព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខគឺសូមសម្ដែងព្រះបារមីអរលើស្គាល់ព្រះនាមព្រះអង្គសូមអរព្រះរាជព្រះអង្គបានមកដល់សូមអរព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅស្ថានបរមសុខដែរ សូមប្រទានអាហារហើយយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសពីយើងខ្ញុំសូមគុំបណ្ដោយឲ្យយើងខ្ញុំចាំការលំបាកឡើយតែសូមរបស់យើងខ្ញុំឲ្យរួចពីមានកំណត់ បបព្រះនាមម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាមមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អរសម្ដីម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន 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 បបព្រះនាមម៉ារីជាទីគួរព្រះハរតីព្រះអង្គចាស់សូមព្រះនាមមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូ
បនៃនាងដែរ អោសក្តិមារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន Bapa Putrani Mari Kiti Kwa Prahara Teki Om Kan Tom Prani Miram Rasa Pai Prao Kum Nai Chikui Nim Prao Mar Pratin Kola Nila Satrai Jakai Ai Nam Kwa Pratin Kola Prai Yesu Chikuni Nikai អោសក្តិមារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន Bapa Putrani Mari Kiti Kwa Prahara Teki Om Kan Tom Prani Miram Rasa Pai Prao Kum Nai Chikui Nim Prao Mar Pratin Kola Nila Satrai Jakai Ai Nam Kwa Pratin Kola Prai Yesu Chikuni Nikai អោសក្តិមារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន Tom Kau Papa ព្រះបិតាព្រះបុត្រនិងព្រះវិញ្ញាណបរិសុទ្ធ បានព្រះអង្គគង់នៅតាមពីដើមពេលមកហើយជាដល់បន្តរៀងទៅអាមែន យើងនៅក្នុងទីអបព្រះគុណព្រះជាម្ចាស់យើងសូមថ្វាយព្រឹត្តិការណ៍ទាំង5ដំណាក់កាលទៅព្រះអង្គអរព្រះអង្គម្ចាស់អើយសូមព្រះអង្គស្វាប្រតិឲ្យមនុស្សលោកបានអំណរសប្បាយដោយព្រះយេស៊ូវជាព្រះវតាព្រះអង្គនិងខ្ញុំម្ចាស់ខ្ញុំហើយដូច្នេះដោយមានព្រះនាងព្រះម្ចាស់នីម៉ារីជួយអង្វរផងយើងខ្ញុំសូមអង្វរព្រះអង្គប្រទានឲ្យយើងខ្ញុំបានអំណរសប្បាយនិងបានទទួលជីវិតអផលជានិច្ច រួមជាមួយព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់យើងខ្ញុំ Amen. ហើយព្រះនាមព្រះបិតាព្រះបុត្រនិងព្រះវិញ្ញាណបរិសុទ្ធ Amen. សូមអរគុណជាទៅបានសុខសាន្ត សូមអរព្រះគុណ